ទីប៉ាហ្នឹងឲ្យយើងយល់ថាជាយាមធ្វើអីដល់ជាយាមយើងនិយាយជាយាមហ្នឹងជាយាមធ្វើអីខ្លឹមសារក្នុងព្រះសាសនាហ្នឹងថាជាយាមក្នុងសិលក៏ដោយសមាធិក៏ដោយប៉ុន្តែគឺដឹងបរមត្ថធម៌ហ្នឹងឯងហើយក្រៅពីដឹងបរមត្ថធម៌មិនមែនយើងតែយើងគិតថាព្យាយាមឲ្យបានស្អីមើលអាហ្នឹងដែលយើងដឹងច្បាស់ដោយខ្លួនយើងណាទោះឲ្យទៅនៅសម្គាល់ថាមានយើងដឹងថាទៅបានអីវាអត់ដល់ទីបំផុតព្រោះវានៅមានបញ្ហានឹងអាដែលមានយើងអ្នកបានមានយើងជាម្ចាស់ហ្នឹងវាត្រូវចាស់វាត្រូវឈឺវាត្រូវស្លាប់វាដោយការប្រកាន់ណាបើវាមានយើងមែនទេទៅមានចាំបាច់យកមកនិយាយអីអត់ធួតែប្រធាននិយាយទេបើវាមានអត្តាមែនប៉ុន្តែអត្តាវាអត់មានតែវាមានទិដ្ឋិបានជាត្រូវមានសតិប្បដ្ឋានយកមកនិយាយគ្នានេះឯងដើម្បីដោះស្រាយអាការវង្វេងការយល់ខុសហ្នឹងព្រោះអត្តាវាអត់មានតែវាមានទិដ្ឋិប្រកបទៅដោយមោហៈដែលមិនដឹងសេចក្តីពិតហ្នឹងឯងអញ្ចឹងគឺយើងជាក់ច្បាស់ត្រង់ថាដែលជាយាមហ្នឹងគឺមិនមែនទៅជាយាមអីខុសផ្លូវអីទៅទេគឺជាយាមដើម្បីដឹងបរមត្ថធម៌ហ្នឹងឯងហើយចុះបើដូចថាយើងគិតទៅពីសំណុកសុខស្រួលទៅក្នុងកាមគុណបើយើងអាងថានិវរណៈបព្វៈលោភៈក៏រលឹកបានទោសៈក៏រលឹកបាននិវរណៈក៏រលឹកបានអានោះបើតាមយើងនិយាយយើងអាចច្រឡំថាអូធួងាយអានឹងគ្រាន់តែយើងនិយាយប៉ុន្តែសួរថាជាក់ស្ដែងយើងរលឹកបានដែរឬអត់ហ្នឹងឯងត្រូវរលឹកបរមត្ថធម៌ហ្នឹងអញ្ចឹងយើងស្ដាប់ព្រះអង្គមកព្រះអង្គសម្ដែងហើយវាត្រូវមានឧបការៈពីទានពីសិលពីសមថៈណាហ្នឹងឯងព្រោះនិវរណៈធម៌ហ្នឹងវាជាគ្រឿងដែលធ្វើឲ្យបញ្ញាទន់ខ្សោយអញ្ចឹងត្រូវអាស្រ័យសុចរិត3ជាអាហារនៃសតិប្បដ្ឋាន4ហ្នឹងឯងត្រូវមានអាហារណាហើយសុចរិត3ហ្នឹងគឺសិលហើយសង្វរៈទៀតព្រោះត្រូវសុចរិត3ទៅតាមទ្វារទាំង6ទៅជា18 6 3ដងក្នុងការឃើញរូបហ្នឹងវាត្រូវចិត្តជាកុសលមានរូបជាអារម្មណ៍ហ្នឹងដល់ទៅចិត្តជាកុសលបានសង្រួមកាយសង្រួមវាចាបើវាប្រព្រឹត្តទៅតាមអំណាចនៃអកុសលអាហ្នឹងវាទុច្ចរិតដោយកាយព្រោះវាដោយចិត្តជាអកុសលណាហ្នឹងហើយកាយរូបហ្នឹងវាមិនអកុសលទេប៉ុន្តែចេតនាដែលប្រព្រឹត្តទៅដោយទ្វាកាយដោយទ្វាវាចានេះឧទាហរណ៍ថាឃើញរូបស្រឡាញ់ពេញចិត្តដើរវឹងទៅណាអាហ្នឹងវារឿងដើរទៅហ្នឹងវាកាយទុច្ចរិតហើយទុច្ចរិតវាមិនមែនរូបកាយហ្នឹងទេគឺចិត្តទេចិត្តដែលវានាំឲ្យដើរទៅនេះហើយនិយាយដោយអំណាចនៃចិត្តជាអកុសលហ្នឹងវាជ័យទុច្ចរិតហើយហ្នឹងឯងវាទុច្ចរិត3តាមផ្លូវភ្នែកដែលមានរូបជាអារម្មណ៍អញ្ចឹងវាទៅជាទុច្ចរិត3 6ដងជាអាហារនៃនិវរណៈធម៌5ឯណោះសោះហ្នឹងឯងនិវរណៈធម៌5មានទុច្ចរិត3 6ដងហ្នឹងឯងជាអាហារអញ្ចឹងដល់សុចរិត3 6ដងជាអាហារនៃសតិប្បដ្ឋានអញ្ចឹងមានសិលបាតិមោកសង្វរៈឥន្ទ្រិយសង្វរៈឯងនឹងជាអាហារនៃសតិប្បដ្ឋាន4ហ្នឹងធัวជាទីពឹងគឺសតិប្បដ្ឋានប៉ុន្តែត្រូវមានបច្ច័យនៃសតិប្បដ្ឋាននៅក្នុងសេចក្តីសម្គាល់តែមានខ្លួនយើងអញ្ចឹងហើយយើងចម្រើនសតិប្បដ្ឋានយ៉ាងម៉េចបើអត់ដឹងអារម្មណ៍ជាបរមត្ថផងហ្នឹងវាតលសតិយាអារម្មណੰបរិក្ខហេត្វាបញ្ញាយៈអនុបស្សតិមានការកំណត់អារម្មណ៍នឹងដោយសតិអញ្ចឹងទៅបានជាមានការដឹងរូបធម៌នាមធម៌ឬក៏ដឹងកាយវេទនាចិត្តធម៌ដោយវិបស្សនាហ្នឹងទៅបាននឹងគ្រាន់តែលើកពីរឿងឲ្យថាជាយាមដែលព្រះពុទ្ធអង្គទ្រង់ចម្ដែងវិរិយៈ
miền phẩm buồn á nông bồ thị bạc cái dẹ thố tràn chiêng sẽ tệ miền là phẩm bay về vì dễ miền phẩm buồn đào sẽ mập thiên 4 hay miền vì dễ thì bạt môi à nông ai thì bạt 4 nó ở miền sẽ tệ miền vì dễ lơ lại nâng môi sẽ tệประธาน buồn nó sẽ mập thiên buồn nâng hay entry ไปแล้วโปรเชียงเกะอะไรอย่างแม่บุญตีดวิริยะก็เมียนสเตะก็เมียนอันแต่วิริยะเลิศตรองวิริยะที่บาทนั่นไงแต่ยังเมื่ออ่างทัววิริยะนั่งปประเตยเจียโปธิปักยะทัวปรำบุญสเตะปประเตยเจียโปธิปักยะทัวปรำใบนั่นไงเมื่ออ่างทัวน้องโปธิปักยะทัวนั่นไงวิริยะน้องโปธิปักยะทัวนั่นไงเจียเยี่ยมดำใบดังบอระมัดแต่ทั่วตามเป็ดน้องจะมาเจียเยี่ยมแต่เจียเยี่ยมในขนมประกันกะเจตสักเจียเยี่ยมขนมโลเพะขนมโตสะขนมโมฆะบ้านถึงอ้อนั่นไงวิริยะการในขนมสะเหตุกะเจตถึงอ้อนั่นไงซาละซาเจียกระดไอนั่งอัดแต่ขนมอาเหตุกะเจตดับปมวยเย่อาเหตุกะเจตได้ยังหายทำโนทวีเรวัจนะให้นังหาเสตปาเตะนั่งหายใครนั่งก็เมียนวีริยะได้สำคัญเราในขนมอากุศลเนี่ยเมียนวีริยะนั่งจำราญอากุศลโจขนมเพลออมจังเตยสมาในเนโรตูเตียนบ่อพกการมากุนนั่งอัดวีริยะบันไดมันไม่วีริยะประเตยดำใบรุยพอดจ่าตกนะวีเยอะขลังนะดำใบบานตรอบดำใบบานเรียบยัวดำใบยัวเชนเกนะแต่นั่งไงวีเยอะคอมเฟอร์อาวุธปลายโลกเตี้ยนะแต่นั่งไงนังสัตว์เมียนวีริยะต่างอ้อหายการในกระนองโลเพะครุบดวงโตสะครุบดวงให้นิจตะเจตสักเตียดอาจเมียนเปนาเดี๋ยวอาจเมียนวีริยะแต่เอาแต่เมียนอากุศลแต่แต่เมียนจังให้วีริยะแต่กระนองอัตตะก็เลยมาท่านโยกเตียดยังได้ยังดังท่าวิริยะได้เชี่ยสัมมาปะเดปะเตียนี่คือจีเยี่ยมดำใบดังรูปทั่วเนี่ยมาโททางไงไอ้จีเยี่ยมจะไม่เจ้าเป็นนิวรณะทั่วยังบอกพกแสบสาวกามมากุลแต่ยังดังได้ตาไปคังไปสอบไอ้นั่งก็สเตะระลึกดังได้ตานั่งได้ตาได้ตามยังท้าแต่ตัวเสียแต่อดการได้สาท่าเวทระนีวรณะทัวนั่งบัดบังเรียงเอาให้เมื่อตอนแต่วักขัดอบรมเอาเมียนกำลังล้างบ้านอาจระลึกดังการมาชันเตะนิวรณะเพียปาเตะนิวรณะไอ้นั่งองทัวเจียบอระมัดนั่งแต่บ้านmình chạy từ lực đăng bàn tam đôi tại dân riêng năng ngày nào năng ngày chẳng dân từ vua Phật Phật Sa Sna để vào ông sầm đai prap mau nè ở trong bạch dân nực rô ấy luôn ai nhỉ còn để dân bạc để bát tam để vào năng Phật Phật ông sầm đai máu sál mà thích bà nhàนั่งไงเพื่อตามพระองค์เตอพวกวิจำบัตรเตอเมียนเซอร์ดำไปอวิปเดสาระแต่การนั้นวิปเดสาระได้ก็ให้วิอัดการสมาธิเตแต่อัดสมาธิคืออัดจิมรานปัญญาเตนั่งไงพระพุทธองค์สำได้ปรับมาเอาแต่ปรนิบัติตามพระองค์บ้านคือบ้านไหนนั่งไงอัดจำบัตรยังลำบากรู้คลุนไอเต
ជាដើមចឹងណាក្នុងកុលសិលសមាធិបញ្ញាអវាទបាតិមោកហ្នឹងសពបាបស្សៈករណង្គកុសលាសូបសម្បទាសចិត្តប្រយោជន៍តបណੰហ្នឹងឯងយើងរំលឹកអវាទទៅជាប្រធានហើយនឹងក្នុងសេចក្តីថាកុំឲ្យខ្លាចបនហ្នឹងណាត្រូវប្រព្រឹត្តទៅដោយសេចក្តីព្យាយាមហ្នឹងឯងព្យាយាមទៅហ្នឹងដែលព្រះអង្គសម្ដែងថាកុំឲ្យខ្លាចហ្នឹងកុំឲ្យភ័យខ្លាចហ្នឹងមកពីអាការភ័យខ្លាចហ្នឹងវាមានណាហ្នឹងឯងភ័យខ្លាចលំបាកហ្នឹងណាក្នុងព្រះអត្ថាលោកលើកពីឧបរោធភ័យ